បាទសួស្តីអ្នកនរគ្នាឥឡូវយើងមកសិក្សាអំពីសម្ពាធក្នុងទ្រឹស្ដី Synthetic Enhancement ជាចំណុចទី2នៃមេរៀនទី1បាទពាក្យសម្ពាធសម្ពាធគឺជាកម្លាំងក្នុងមួយខ្នាតតីយើងយកនៃសម្ពាធគឺជាកម្លាំងក្នុងមួយខ្នាតតីហើយភាគមុនយើងសិក្សាអំពីទ្រឹស្ដី Synthetic នៃឧស្ម័នដែលសិនទេសមិនសិក្សាពីអីគេសិក្សាពីចលនាគីណេតិកគឺចលនាអូស្មានគឺសំដៅលើម៉ូលេគុលអូស្មានក្នុងធុងធុងតែយើងដឹងហើយថាធុងគឺវាមានមាត្រវេបាទហើយម៉ូលេគុលមានអីជាមាន mass mass m ចលនាចលនាគឺយើងដឹងហើយចលនាគឺវាមានល្បឿនបាទល្បឿនគឺជាការកំណត់ចលនាលឿនចលនាយឺតគឺថ្លៃទៅល្បឿនរបស់វាលឿនឬយឺតបាទអញ្ចឹងគឺសិក្សាពីសម្ពាធនៅក្នុងទ្រឹស្ដី Synthetic គឺគេចង់ដឹងពីទំនាក់ទំនងរវាងសម្ពាធជាមួយល្បឿនម៉ាស់ហើយនឹងមាត្រធុងមាត្រធុងគឺជាមាត្រអស្មានអូខេមាត្រធុងគឺជាមាត្រអស្មានជាមាត្រអស្មានអង្គធាតុរឹងហើយនិងអង្គធាតុរាវមាត្ររបស់វាគឺជាមាត្រនៃរបស់ដែលផ្ទុកវាបើកៅវាទឹកមកកៅគឺមាត្ររបស់កៅដែលទុកទឹកហ្នឹងគឺជាមាត្ររបស់ទឹកណាអញ្ចឹងមាត្រធុងគឺជាមាត្រអស្មានឥឡូវយើងគេចង់ដឹងពីទំនាក់ទំនងរបស់វាមកបាទរមូន2តែសំខាន់នៅក្នុងទំនាក់ទំនងរវាងសម្ពាធហើយនឹងល្បឿនម៉ាស់ហើយនឹងមាត្រហ្នឹងគឺថា1ភាគ3ម៉ាស់មាត្ររបស់អូស្មានគុណជាមួយនឹងល្បឿនការ៉េគុណជាមួយនឹងមជ្ឈុំនៃល្បឿនការ៉េបាទអានេះគឺមជ្ឈុំនៃល្បឿនការ៉េមជ្ឈុំ average ហើយនឹងរមូនមួយទៀតគឺ2លើ3នឹង2លើ3អន្តោះមូលលើ3អិនគុណនឹង m លើមាត្ររបស់វាមានមជ្ឈុំក្រេនឹង same ទៅជាមជ្ឈុំក្រេបាទអញ្ចឹងនេះគឺជារូបមន្តសំខាន់2ដែលយើងត្រូវចាំក្នុងការសិក្សាពីចំណុចទី2នេះបាទមិនតែចាំតែយល់ឥឡូវរៀនរូបជាមាន2រៀនដើម្បីដឹងហើយនឹងរៀនដើម្បីយល់យើងគួរតែចង់រៀនដើម្បីយល់បាទរៀនដើម្បីយល់វាយើងច្រើនតិចវាផ្ដោតលើកិច្ចការច្រើនតិចប៉ុន្តែបើយើងចំណាយពេល3នាទីដើម្បីយល់វាគ្រាន់តែយើងចំណាយពេលមួយជីវិតអត់យល់រហូតអញ្ចឹងយើងមកសិក្សាទាំងអស់គ្នាចំណាយពេលរយៈពេល3នាទីទាំងអស់គ្នាដើម្បីស្វែងយល់ពីលម្អិតអំពីធាតុនេះមួយមួយណាអំពីធាតុនេះមួយមួយដើម្បីស្វែងយល់បានយើងសិក្សាទាញវាចេញពីសម្ពាធណាជាដឹងហើយសម្ពាធគឺជាកម្លាំងក្នុងមួយខ្នាតផ្ទៃហើយកម្លាំងណាកម្លាំងវាកើតឡើងដោយសារអីកម្លាំងវាកើតឡើងដោយសារតែបំរែបំរួលនិចលភាព
ដែលគេហៅថាអំពូលឈុងហ្នឹងក្នុងមួយខ្នាតពេលបើសិនយើងថាបំរែបំរួលនិចលភាពវាពិបាកយល់តិចបំរែបំរួលនិចលភាពហ្នឹងគឺមានន័យងាយស្រួលយល់ជាងនឹងតិចគឺថាកម្លាំងគឺធ្វើឲ្យអង្គធាតុមួយដែលមានម៉ាស់អឹមនេះវាប្រែប្រួលលបឿនណាវាប្រែប្រួលលបឿនជាវិកតើវាប្រែប្រួលលបឿនក្នុងមួយខ្នាតពេលប្រែប្រួលលបឿនហ្នឹងមិនមែនត្រង់តែប្រែប្រួលម្ល៉េះបានគេហៅថាប្រែប្រួលលបឿនមកថាឥឡូវវាជិះទៅជើងបន្ទាប់មកវាជិះទៅកើតដើម្បីឲ្យអង្គធាតុមួយដែលធ្វើដំណើរទៅជើងនេះវាងាកទៅកើតបានណាទោះបីលបឿនមានទៅថេរតម្លៃលបឿនថេរហើយដើម្បីឲ្យអង្គធាតុហ្នឹងវាធ្វើដំណើរវាកាច់ទៅជើងកើតតោះតែវាមានកម្លាំងមានអំពើទៅលើវាមានកម្លាំងមានអំពើទៅលើអង្គធាតុមានម៉ាស់អឹមហ្នឹងបានធ្វើអង្គធាតុហ្នឹងវាប្រែប្រួលលបឿនកើតណាអញ្ចឹងយើងសិក្សាមើលតើកម្លាំងដែលមានអំពើតែម៉ូលេគុលហ្នឹងវាមានអំពើមាននៅកន្លែងណាខ្លះហើយយើងមើលមកយើងមកមើលចំណុចនីមួយៗមកមកណៃពោះមកណាហងបាទឥឡូវយើងមើលអង្គម៉ូលេគុលមួយមួយនៅក្នុងមាត្រឧស្ម័នហ្នឹងតើវាមានកម្លាំងនៅពេលណាតើវាប្រែប្រួលលបឿនមាននៅពេលណាណាម៉ូលេគុលនៅក្នុងធុងហ្នឹងយើងដឹងវាពីចំណុចទី1មកគឺមានចលនាស្មើមានចលនាស្មើអើវាអត់មានប្រែប្រួលលបឿនទេវាមានចលនាស្មើអញ្ចឹងមានតែពេលវាធ្វើដំណើរនៅក្នុងលំហនៅក្នុងលំហហ្នឹងណាក្នុងលំហហ្នឹងគឺវាអត់មានប្រែប្រួលលបឿនទេវាចលនាស្មើទោះបីវាមានគ្មានសំណាក់ធ្នាប់ហ្នឹងក៏មានចលនាស្មើអញ្ចឹងវាប្រែប្រួលលបឿនតែពេលណាវាទង្គិចគ្នាមកថានេះវាធ្វើដំណើរមកវាទង្គិចជាមួយនឹងអាមួយទៀតណាមួយទៀតទៅខាងនេះទង្គិចគ្នាចឹងពេលដែលវាទង្គិចគ្នានេះគឺវាមានកម្លាំងទង្គិចតែកម្លាំងទង្គិចធ្វើវាប្រែប្រួលលបឿនប្រែប្រួលលបឿនពីឆ្វេងស្ដាំដល់ឆ្វេងនេះប៉ុន្តែនៅពេលដែលវាទង្គិចនៅក្នុងលំហហ្នឹងការទង្គិចវាដោយសារតែវិមាត្ររបស់ម៉ូលេគុលនឹងវាទូចធៀបជាមួយនឹងលំហអន្តរកម្មរបស់វាហ្នឹងចឹងការទង្គិចនេះវាអត់មានបង្កើតជាសម្ពាធអីទេផ្ទៃរបស់វាគេអាចចោលបានទេចឹងវាអត់មានបង្កើតជាសម្ពាធនៅក្នុងលំហហ្នឹងទេចឹងការទង្គិចដែលបង្កើតបានជាសម្ពាធបានគឺជាការទង្គិចដែលកើតឡើងនៅពេលដែលវាទង្គិចជាមួយនឹងនេះជាមួយនឹងផ្ទៃខាងឯងផ្ទៃខាងទាំងអស់នៅក្នុងធុងហ្នឹងវាបង្កើតបានទៅជាសម្ពាធពីព្រោះកម្លាំងហ្នឹងវាបុកជាមួយនឹងផ្ទៃខាងហើយផ្ទៃខាងហ្នឹងវាបង្កើតបានទៅជាសម្ពាធបាទហើយកម្លាំងនេះទៀតសោដោយសារតែចលនាចលនាអត់សម្ដាប់ធ្នាប់ជាងហ្នឹងចលនាអត់សម្ដាប់ធ្នាប់នៅទៅលើខ្លះទៅមកខាងខ្លះទៅមកក្រោមខ្លះទៅលើទៅក្រោមខាងហើយទៅចែកគ្នាស្មើហើយដូចយើងប្រូបាបអាហ្នឹងដូចយើងបោះកាក់អញ្ចឹងកាក់ដែលមានរូបមុខហើយនឹងក្រោយយើងបោះរាប់លានដងទៅវាចែកមកពាក់ក្តាមនេះឯងដូចគ្នាចលនាអត់សម្ដាប់ធ្នាប់ដល់ពេលមួយវាចលនាហ្នឹងគឺវាទៅលើទៅក្រោមទៅឆ្វេងទៅតាមអេកទៅតាមអាក្រិចទៅតាមអាសិតហ្នឹងគឺក្នុងលំហហ្នឹងគឺវាចែកចលនាស្មើគ្នាបាទអញ្ចឹងកម្លាំងដែលបង្កើតឲ្យបានសម្ពាធគឺកម្លាំងដែលបុកជាមួយនឹងផ្ទៃខាងហេតុដូច្នេះហើយបានជាពេលយើងសិក្សាយើង
ក៏លើកយកមកពីតើសម្ពាធវាកើតឡើងនៅពេលណាបាទកើតឡើងសម្ពាធឧទាហរណ៍កើតឡើងនៅពេលអាដាមូលេគុលនេះវាបុកជាមួយផ្ទៃខាងនេះណាឥឡូវល្បឿនវាវេអញ្ចឹងវេតាមអា x ហើយមូលេគុលមួយយើងដាក់ x មួយមកល្បឿននេះបុកជាមួយនឹងផ្ទៃខាងហ្នឹងវាខ្ទាតមកវិញទៀតទៅវិញដោយសារទៅទង្គិចនេះជាកន្តិចទង្គិចខ្ទាតដោយសារទង្គិចនេះជាទង្គិចខ្ទាតអញ្ចឹងអាល្បឿនក្រោយពេលបុកនេះវាប្រែទៅ x ដល់1ហ្នឹងគឺល្បឿនវាស្មើគ្នាតម្លៃល្បឿនវាស្មើគ្នាប៉ុន្តែទិសដៅវាផ្ទុយគ្នាដោយសារទៅវាទង្គិចផ្ទាំងមួយដែលកាយមួយ x អញ្ចឹងការទង្គិចរបស់វាហ្នឹងគឺល្បឿនតាម x វានៅស្មើគ្នាទៅដែរណាជាល្បឿនតាម x វាស្មើគ្នាប៉ុន្តែវាមកខុសទិសដៅគ្នាអញ្ចឹងមានន័យថាកម្លាំងអានេះកម្លាំងនឹងដាក់បុកជាមួយនឹងផ្ទៃខាងបុកពឹងមកអានេះ x1 ហ្នឹងណាបុកពឹងជាមួយនឹងផ្ទៃខាងហ្នឹងផ្ទៃខាងក៏មានកម្លាំងមិនច្រាស់ជាមួយនឹងម៉ូលេគុលមកវិញរុញម៉ូលេគុលមកវិញប្រែបាទជាងនេះសិក្សាតើតើកម្លាំងហ្នឹងវាស្មើអីណានេះតើកម្លាំងវាស្មើអីឥឡូវមកយើងមកសិក្សាទាំងអស់គ្នាបាទលើកម្លាំងអេតាម x របស់យើងហ្នឹងណាកម្លាំងបុករបស់ផ្ទៃខាងមកលើម៉ូលេគុលហ្នឹង fx prime ហ្នឹងស្មើនឹងម៉ាស់របស់ម៉ូលេគុលហ្នឹងគុណជាមួយនឹងកម្លាំងល្បឿនតាម x ណាល្បឿនរបស់ម៉ូលេគុលមួយហ្នឹងតាម x ជាមួយនឹងរយៈពេលណយកម្លាំងល្បឿនតាម x របស់ម៉ូលេគុលមួយហ្នឹងស្មើនឹងល្បឿនក្រោយពេលទង្គិចវេប្រែមនៃ x របស់ម៉ូលេគុលមួយហ្នឹងដកជាមួយនឹងល្បឿនមុនពេលទង្គិចរបស់ម៉ូលេគុលមួយហ្នឹងបាទតែទង្គិចនេះជាទង្គិចខ្ទាតមិនអញ្ចឹងហ៎អញ្ចឹងវេប្រែមនៃ x មួយហ្នឹងស្មើនឹងដកពីដូចគ្នាក្រោះខតទៅទីដៅគ្នាទេវិញអីទង្គិចខ្ទាតទង្គិចខ្ទាតបាទយើងនាំឲ្យបំរែមរួលរបស់ល្បឿនតាម x របស់ម៉ូលេគុលមួយហ្នឹងស្មើនឹងដកល្បឿនមុនពេលទង្គិចរបស់ម៉ូលេគុលមួយហ្នឹងដកជាមួយនឹងល្បឿនមុនទង្គិចរបស់ម៉ូលេគុលមួយនេះអញ្ចឹងវាស្មើនឹងដកល្បឿនមុនពេលទង្គិចតាម x របស់ម៉ូលេគុលមួយហ្នឹងបាទឥឡូវរយៈពេលរយៈពេលនេះគឺជារយៈពេលយើងចង់ដឹងថាតើក្នុងរយៈពេលចន្លោះពេលមួយនេះមានម៉ូលេគុលទង្គិចជាមួយនឹងផ្ទៃខាងហ្នឹងណាជាមួយនឹងផ្ទៃខាងមិនមែនម៉ូលេគុលរយៈពេលមិនមែនរយៈពេលរបស់ម៉ូលេគុលមួយទង្គិចជាមួយផ្ទៃខាងណាគឺជារយៈពេលរបស់ម៉ូលេគុលហ្នឹងម៉ូលេគុលណាខ្លះម៉ូលេគុលទាំងអស់ហ្នឹងប៉ះជាមួយផ្ទៃខាងនេះយើងចង់យល់អញ្ចឹងរយៈពេលដែលម៉ូលេគុលទាំងអស់ប៉ះជាមួយផ្ទៃខាងហ្នឹងអញ្ចឹងយើងយករយៈពេលតែ
មូលគីមួយធ្វើឲ្យអស់លទ្ធភាពរបស់វាព្រោះយើងចង់ឲ្យអស់ហើយមូលគីទាំងអស់ប៉ះជាមួយផ្ទៃខាងមុនពេលបុកជាមួយផ្ទៃខាងហ្នឹងអញ្ចឹងមូលគីមួយវាផ្លាស់ទីមកបុកអានេះហើយវាមកដល់នេះវិញមុនពេលបុកអាហ្នឹងវិញចេញពីហ្នឹងមកផ្ទៃខាងហ្នឹងមកផ្ទៃខាងហ្នឹងហើយបានទៅមកខាងនេះវិញមកដល់នេះគឺរយៈពេលពេញលេងមួយតែគ្រប់គ្រាន់សម្រាប់ឲ្យមូលគីទាំងអស់មកបុកជាមួយផ្ទៃខាងខាងនេះមុនពេលវាទៅកិច្ចផ្ទៃខាងមកទៀតណាដោយសារតែចម្ងាយនៃការផ្លាស់ទីគឺ L គីបរបស់យើងហ្នឹងគឺមានទ្រនុងវាស្មើនឹង L អញ្ចឹងចម្ងាយរបស់វាហ្នឹងមក L ពេលវាទៅ L ពេលវាមកវិញ L ទៀតអញ្ចឹងទាំងអស់វា 2L ណាទាំងអស់វា 2L អូខេយ៉ាងនេះមកយល់ហ្នឹងហើយយើងចាប់ផ្ដើមធ្វើបន្តទៀតចឹងរយៈពេលនេះគឺជារយៈពេលដែលម៉ូលេគុលមួយវាផ្លាស់ទីចេញពីផ្ទៃម្ខាងទៅផ្ទៃម្ខាងទៀតហើយត្រឡប់មកវិញអញ្ចឹងមានថា 2L គឺជារយៈពេលដែលម៉ូលេគុលនឹងធ្វើបានចម្ងាយ 2L នៅក្នុងល្បឿនតាម AX របស់ម៉ូលេគុលមួយណាអានេះគឺរយៈពេលអញ្ចឹងយើងទាញបានកម្លាំងតាម x របស់មូលគីមួយហ្នឹងស្មើនឹងម៉ាស់របស់មូលគីមួយហ្នឹងគុណជាមួយនឹងដក2ល្បឿនតាម x របស់មូលគីមួយហ្នឹងមុនពេលទាំងកិច្ចចែកជាមួយល្បឿនរបស់មូលគីមួយហ្នឹងមុនពេលទាំងកិច្ចអានទៅនេះចែកជាមួយនេះចែកជាមួយនឹង 2l ល្បឿនរបស់មូលគីមួយហ្នឹងតាម x យើងធឹងធឹងផលទៀតទៅបញ្ចេញដក 2m នៅលើរបស់មូលគីមួយហ្នឹងអានេះយើងទុញហុញឡើងលើអញ្ចឹងទៅយកការ៉េចែកជាមួយនឹង 2l ដែលស្មើដក m លើបួនរបស់មូលគីតាម x មួយហ្នឹងជាការ៉េចែកជាមួយនឹងងាយអើបាទអារឿងវានេះកទីដោយសារតែយើងសិក្សាអំពីកម្លាំងដែលធុងនឹងវាមានអំពើមកលើម៉ូលេគុលអញ្ចឹងកម្លាំងដែលធុងនឹងមានអំពើលើម៉ូលេគុលគឺមួយតាមអីបាទអញ្ចឹងមានន័យថាតើច្បាប់ញូតននេះនឹងកម្លាំងដែលមានអំពើលើវានឹងកម្លាំងដែលវាមានអំពើលើគេគឺស្មើគ្នាអញ្ចឹងអេសវាខុសតើទិសដៅទេរបស់មូលគីមួយហ្នឹងតាមអីរបស់មូលគីមួយហ្នឹងស្មើដកអេសប្រែកម្លាំងរបស់ធុងមានអំពើលើផ្ទៃរបស់ធុងហ្នឹងនេះមែនមានធុងនៅផ្ទៃធុងផ្ទៃធុងឡើយហ្នឹងអញ្ចឹងកម្លាំងស្មើនេះស្មើនឹង m ល្បឿនការ៉េរបស់មូលគីមួយហ្នឹងតាមអីរបស់មូលគីមួយហ្នឹងចែកជាមួយនឹងប្រវែងទ្រនុងបាទនេះគឺជាកម្លាំងតាម x របស់មូលគីមួយទៅលើផ្ទៃធុងណាទៅលើផ្ទៃធុង
ប៉ុន្តែយើងមើលរូបភាពនឹងទាំងអស់គ្នាប៉ុន្តែយើងត្រូវដឹងថាលោកចោលនៅសុខមើលទេជីប៉ុន្តែយើងត្រូវដឹងថាម៉ូលេគីទាំងអស់នេះណាវាសុទ្ធតែមានល្បឿនតាម x តែនឹងត្រូវទៅបុកជាមួយនឹងទីធុងនឹងណាដែលទៅបុកជាមួយនឹងទីធុងនេះធុងនឹងអញ្ចឹងនៅក្នុងរយៈពេលដែលម៉ូលេគុលមួយចេញពីនេះមកដល់នេះហើយត្រឡប់ទៅវិញចេញពីនឹងមកដល់នេះហើយត្រឡប់ទៅវិញនឹងវាមានម៉ូលេគុល n ដែលផ្លាស់ទីមកបុកទីខាងនឹងអញ្ចឹងមិនមែនកម្លាំងតែលើម៉ូលេគុលមួយដែលមានអំពើលើធុងទេក្នុងរយៈពេលហ្នឹងគឺមានកម្លាំងនៃម៉ូលេគុល n ចំនួន n បាទ n ម៉ូលេគុលហ្នឹងដែលមកបុកជាមួយនឹងផ្ទៃខាងណាអញ្ចឹងមានន័យថាកម្លាំងរបស់ម៉ូលេគុលមួយហ្នឹងទីមិនតែមួយហ្នឹងទេដែលបុកផ្ទៃខាងគឺកម្លាំងតាម x នៃ n ម៉ូលេគុលណា x សរុបពីគេសរុបតែទេទេមកគឺសរុបគឺមានតែយើងស្មើនឹងកម្លាំងតាម x របស់ម៉ូលេគុលទី1បូកជាមួយកម្លាំងតាម x របស់ម៉ូលេគុលទី2បូកជាមួយនឹងគ្រប់ម៉ូលេគុលទាំងអស់គឺ n ម៉ូលេគុលហ្នឹងតាម x របស់ម៉ូលេគុលទី n ហ្នឹងវាបូកចូលគ្នាសរុបទាំងអស់ណាដោយម៉ូលេគុល1នេះគឺរូបមន្តរបស់ម៉ូលេគុល1មិនចឹងអញ្ចឹងមានន័យថាម៉ាស់ហើយនេះបានជាមេរៀនទី1យ៉ាងសំខាន់ដោយសារតែគិតចាយមកម៉ូលេគុលទាំងអស់គឺជាម៉ូលេគុលឯកលក្ខយល់ទេម៉ូលេគុលឯកលក្ខអញ្ចឹងបានថាគ្រប់ម៉ូលេគុលទាំងអស់គឺមានម៉ាស់ m ដូចគ្នាណាគឺមានម៉ាស់ m ដូចគ្នាអើគឺជាប្រវែងទំនងដែលវាផ្លាស់ទីដូចគ្នាហើយតើល្បឿនទេដែលវាខុសគ្នាណាបើយើងចាប់ម៉ាស់ហើយនឹងប្រវែងទំនងជាកតាយើងបានល្បឿនរបស់វានេះបូកជាមួយល្បឿនរបស់តាម x របស់ម៉ូលេគុលទី2បូកជាមួយល្បឿនតាម x របស់ម៉ូលេគុលទី n បូកចូលគ្នាទាំងអស់ហ្នឹងអានឹងគឺជាកម្លាំងសរុបណាជាកម្លាំងសរុបលើផ្ទៃខាងកម្លាំងសរុបលើផ្ទៃខាងផ្ទៃខាងមួយហ្នឹងកម្លាំងសរុបលើផ្ទៃខាងមួយហ្នឹងឥឡូវអានេះជាការ៉េសុំទោសបាទអានេះគឺការ៉េការ៉េបាទហើយរំលឹកឡើងវិញយើងឃើញថាអានេះវាចូលក្នុងទម្រង់មួយគឺជាទម្រង់ណែស្តៀងជាមួយនឹងទម្រង់មជ្ឈុំមកមជ្ឈុំមជ្ឈុំហ្នឹងមិនហើយយើងលើឧទាហរណ៍ទម្រង់មជ្ឈុំមួយឧទាហរណ៍យើងមកបែកមកខាងតិចចុះឧទាហរណ៍ទម្រង់មជ្ឈុំមិនឧបមាថាផ្លែប៉មួយណាឬក៏ផ្លែប៉មួយប៉មួយប៉មួយជាអសអេប៉ុលជាសអេជាង A មួយតម្លៃ500រៀលអាប៉មួយទៀត A2 តម្លៃ
600រៀលអាប៉ុមួយទៀត A3 តម្លៃ400រៀលបាទជាឧទាហរណ៍ហើយដល់ពេលយើងឃើញទម្រង់ថាអូ A1 + A2 + A3 បើសិនជាយើងចែកជាមួយនឹង3យើងឃើញ500បូកជាមួយនឹង600បូកជាមួយ400តែជាមួយ3យើងឃើញតម្លៃមធ្យមរបស់វាបាទអូខេអានេះដល់ដូចមធ្យមមួយភាគអញ្ចឹងគេឃើញគេឃើញតម្លៃមធ្យមរបស់វាអញ្ចឹងដូចគ្នានេះដែរកម្លាំងនេះកន្លែងនេះដូចគ្នានេះដែរយើងគិតមើលអានេះបូកចូលគ្នាបើសិនជាយើងចែកអានលបឿនទាំងអស់ហ្នឹងបូកចូលគ្នាឲ្យចែកជាមួយនឹង n យើងឃើញថាមធ្យមរបស់ការ៉េលបឿនតាម x ណាយើងឃើញមធ្យមរបស់ការ៉េរបស់លបឿនការ៉េហ្នឹងតាម x អញ្ចឹងមានន័យថាម៉េចមានថា x សរុបណាសរុបតាម x ហ្នឹងមកយើងចែកអង្គទាំងសងខាងយើងមកចែកអង្គសងខាងយើងគុណនឹង n តោះមកយើងចែកជាមួយនឹង n វិញណាយើងអាចគុណបានសារទៅវាជាផលគុណអញ្ចឹងឃើញថាអូល្បឿនការ៉េតាម ax របស់មូលគីមួយហ្នឹងបូកជាមួយល្បឿនការ៉េតាម ax របស់មូលគីទី2បូកតតតគ្នារហូតដល់ល្បឿនការ៉េតាម ax របស់មូលគី n ចែកជាមួយនឹង nគឺជាមធ្យមអានេះគឺជាមធ្យមអញ្ចឹងបានយើងត្រូវច្បាស់ថាមធ្យមម៉េចណាឃើញអានេះគឺជាមធ្យមនេះរូបមុនមធ្យមដែលយើងផ្លែពណ៌មកអញ្ចឹងគឺរូបមុនមធ្យមគឺជាមធ្យមនៃអីអានេះដូចជាតម្លៃផ្លែពណ៌នេះគឺមធ្យមនៃអីនេះល្បឿនការ៉េវាហ្នឹងការ៉េតាម x ទៅគឺមធ្យមនៃបឿនការ៉េតាម x ចឹងហើយបានជាយើងសរសេរ m n ឬ l លើបឿនការ៉េតាម x ជាមធ្យមណាជាមធ្យមណាជាមធ្យម averageអរិយនឹងគឺមជ្ឈមអានេះគឺរូបមន្តតាក់តងជាមួយនឹងកម្លាំងតាម x លើផ្ទៃលើផ្ទៃហ្នឹងតាម x ហ្នឹងទៅលើផ្ទៃខាងនៃកាយ x ហ្នឹងគឺយើងបានរូបមន្តនេះណាគឺយើងបានរូបមន្តនេះអញ្ចឹងមានន័យថាសម្ពាធណាសម្ពាធតែមានទៅលើផ្ទៃខាងណាដែលមានលើផ្ទៃខាងហ្នឹងស្មើជាមួយនឹងកម្លាំងយើងដឹងថាសម្ពាធគឺជាកម្លាំងក្នុងខាងផ្ទៃដោយយើងស្រាយហើយកម្លាំងតាម x ហ្នឹងស្មើនឹង m ម៉ាស់របស់មូលគីមួយគុណនឹងចំនួនមូលគីទាំងអស់ចែកជាមួយនឹងចម្ងាយ l ត្រង់នោះហ្នឹងគុណជាមួយនឹងល្បឿនតាម x ជាការ៉េណាគុណជាមួយនឹងមធ្យមនៃល្បឿនតាម x ជាលេខជាការ៉េល្បឿនការ៉េ
អីហើយអាផ្ទៃរបស់ធុងហ្នឹងណាផ្ទៃខារបស់ធុងហ្នឹងយើងដឹងហើយចម្ងាយនេះគឺ L ចម្ងាយនេះគឺ L ចម្ងាយនេះគឺ R អញ្ចឹងផ្ទៃរបស់វានេះស្មើនឹង L គុណជាមួយនឹង R ស្មើនឹង L ការ៉េបាទចឹងយើងអាស្មើនឹង L ការ៉េចំណោមឲ្យសម្ពាធលើផ្ទៃខាងហ្នឹងផ្ទៃខាងហ្នឹងស្មើជាមួយនឹងអឹមម៉ាស់របស់មួយម៉ូលេគុលគុណចំនួនម៉ូលេគុលទាំងអស់ចែកជាមួយនឹង L គីបពីព្រោះ L គុណ L ការ៉េចេញ L គីបគុណជាមួយនឹងមជ្ឈុំរបស់ល្បឿនការ៉េតាម AX average បាទតែយើងដឹងហើយថា L គីបគឺស្អីគេជ្រុងគុណជ្រុងគុណជ្រុងគឺជាមាត្ររបស់គីបហ្នឹងចាំមិននេះចេញមាត្រគីបគុណញមជុំរបស់ល្បឿនតាម AX ល្បឿនការ៉េជុំតាម AX អូខេជាងសេជា vector បានជាងសេជាតម្លៃបានលើសេជា vector សិនតើអូខេឥឡូវយើងបានតំណែងរបស់សម្ពាធជាមួយនឹងម៉ាស់របស់ម៉ូលេគុលជាមួយចំនួនម៉ូលេគុលជាមួយនឹងមាត្រធុងជាមួយនឹងល្បឿនរបស់ម៉ូលេគុលជាមជ្ឈុំតាម AX ប៉ុន្តែដូចដែលយើងដឹងស្រាប់ហើយអានេះគឺជាចំណុចមួយដែលមានបញ្ហាចោលទៀតហើយជាងមកថាយើងជិះឡានទៅកំពង់ចាមយើងទីឡានកំពង់ចាមយើងនៅថ្ងៃជិះបានល្បឿនឯជិះឡានល្បឿនជាមជ្ឈុំល្បឿនប៉ុន្មានយើងសួរអញ្ចឹងតែជិះឡានជាមជ្ឈុំល្បឿនប៉ុន្មានណាគេមិនដឹងថាតើអ្នកឯងជិះឡានជាមជ្ឈុំតាមល្បឿនទៅទិសខាងជើងប៉ុន្មានគេអត់ដែរនិយាយអញ្ចឹងទេអូតែជិះឡានទៅល្បឿនប៉ុន្មានទៅទិសខាងកើតអត់ទេល្បឿនមជ្ឈុំតែមួយម៉ាត់ទេអញ្ចឹងគឺយើងចង់ដឹងថាល្បឿននេះព្រោះល្បឿនតាម AX ប៉ុន្តែយើងមិនចង់បានល្បឿនតាម AX ទេយើងត្រូវការល្បឿនមជ្ឈុំតាមគ្រប់ទិសជាមជ្ឈុំនេះគឺជាវិកទ័ររបស់ល្បឿនណាវិកទ័ររបស់ល្បឿនឥឡូវយើងគូអា2សិនមុននឹងយើងដល់អា3ពីព្រោះនេះនៅក្នុងលំហឥឡូវយើងខោមកតែវានៅក្នុងប្លង់ចុះណាល្បឿននៅក្នុងប្លង់ចុះល្បឿននៅក្នុងប្លង់វាមានថាតាម AX ទេល្បឿននឹងវាអាចជាមកអាចក្រិចទៀតណាទៅយើងដឹងហើយល្បឿនតាម AX ល្បឿននេះគឺស្មើជាមួយល្បឿនតាម AX ជា vector បើយើងល្បឿនតាមអាចក្រិចប៉ុន្តែបើយើងសរសេរជាតម្លៃវិញល្បឿនការ៉េទិសស្ដីពីតកត្រីកោណកែងឡើងល្បឿនការ៉េតាម AX បូកជាមួយល្បឿនការ៉េតាម AY ក្រិចទិសដីពីតកនេះក៏ផ្លាយទៅជាមួយនឹងអាក្នុងលំហដែរអា3អញ្ចឹងមានល្បឿនក្នុងលំហស្មើនឹងល្បឿនការ៉េតាម AX បូកជាមួយល្បឿនការ៉េតាម AY ក្រិចបូកជាមួយល្បឿនការ៉េតាម AZ បាទអញ្ចឹងយើងត្រូវដឹងតំណែងដងវិញអានេះជាមួយអានេះណាដោយសារតែចលនារបស់មូលគឺនៅក្នុងធុងហ្នឹង
គឺជាចលនាដែលឥតសំណាប់ធ្នាប់វាទៅគ្រប់ទិសទាំងអស់គ្រប់ទិសទាំងអស់ដូចម៉េចយើងបោះខ្លាឃ្លោកចឹងចេញតែ3ឯងណាចេញ x y z ចឹងបោះខ្លាឃ្លោកចេញ x y z ដល់តមូលគឺនៅក្នុងនោះមានរាប់លៀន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 ហើយវាទៅគ្រប់ទិសអញ្ចឹងការបោះរបស់យើងហ្នឹងនឹងចេញមក1/3ទៅតាម x ណា1/3ទៅតាម y មែនទេចាំយល់ទេ1/3ទៅតាម x នេះ1/3នៃល្បឿនការ៉េតាម x 1/3នៃល្បឿនការ៉េទៅតាម y ហើយ1/3នៃល្បឿនការ៉េហ្នឹងទៅតាម z ល្បឿនរបស់វាហ្នឹងគឺចែកស្មើគ្នាទេទីកន្លែងសេបានទេណាតែចឹងវានេះដល់សោះវាចែកអត់អត់សំដៅទៅណាអញ្ចឹងមិនថាការ៉េល្បឿនទៅតាម x នេះវាស្មើជាមួយនឹងការ៉េល្បឿនតាម y វាស្មើជាមួយនឹងការ៉េល្បឿនតាម z ជាមធ្យមអូខេជាមធ្យមមិនមែនតែមួយណាជាមធ្យមយើងជាមធ្យមជារួមមកគឺវាចេញអញ្ចឹងចាំមិនថាវេការ៉េហ្នឹងស្មើនឹង3ដងល្បឿនការ៉េតាម x ជាមធ្យមបាទឥឡូវអញ្ចឹងមានតែយើងអាចចំនួនបានហើយល្បឿនការ៉េតាម x ជាមធ្យមហ្នឹងចេះតែចេះស្រួលយល់ទេបាទ 1/3 ល្បឿនការ៉េជាមធ្យមអូខេអញ្ចឹងយើងបន្តលំហាត់យ៉ាងទៀតអញ្ចឹងគឺចម្ងាស់របស់មូលេគុល1គុណចំនួនរបស់មូលេគុលសរុបចែកជាមួយនឹងមាត្ររបស់ធុងឬក៏មាត្របងស្មានហ្នឹងទៅគ្នាទេគុណជាមួយនឹង 1/3 ល្បឿនការ៉េវាមធ្យមជាល្បឿនការ៉េមធ្យមនៃល្បឿនការ៉េបើនិយាយត្រូវគឺថាមធ្យមនៃល្បឿនការ៉េអូខេមកគុណនឹងចំនួនមូលគីទាំងអស់វាទៅចេញទៅសរសៃគេទៅចេញជាម៉ាស់របស់មូលេគុលសរុបម៉ាស់សរុបតែជាមួយនឹងមាត្រមាត្របស់ស្មានគឺជាមាត្រសរុបរបស់វាហ្នឹងគឺមាត្រអញ្ចឹងម៉ាស់សរុបចែកមាត្រហ្នឹងគឺជាម៉ាស់មាត្រ 1/3 នៃម៉ាស់មាត្រគុណនឹងល្បឿនការ៉េជាមធ្យមបាទនេះសេយើងសេជាតម្លៃជាងនៃភើវីទ័រតែជាតម្លៃអូខេអានេះគឺជារូបមុន1ហើយមុនយើងត្រូវទុកមួយទៀតគឺយើងទុកវាជាលក្ខណៈ2ឬ3ទៅវិញចែកជាមួយនឹង1ឬ2វិញហើយអាវិញមូលហេតុនេះបានយើងធ្វើអញ្ចឹងណានេះខ្ញុំធ្វើខុសចាំតែយើងយកអារូបមុនដើមវិញសិនលើបេកូន 1/3 ជុំក្រៃឥឡូវយើងមានថាមពលស៊ីណេទិកម
រមូនថាំពូស៊ីនទិចមូលលពីម៉ាស់របស់មូលគឺគុណជាមួយនឹងល្បឿនករេបាទអានេះគឺជារូបមន្តតាមពូស៊ីនទិចហើយដូច្នេះបានយើងទុកសម័យកាលនឹងមួយសម្រាប់ទៅមេរៀនក្រោយទៀតបាទមេរៀននេះយើងពិបាកយល់ស្មុគស្មាញបន្តិចអឺធ្វើការដោះស្រាយលំហាត់ច្រើនហើយមានជ្រៅអញ្ចឹងចម្ងល់តែតែមានហើយអឺអាចសួរមកបានខមមិនមកនៅវិនាទីទីម៉ានខមមិនមកឆ្ងល់តើណានៅនាទីទីម៉ានអាហ្នឹងខ្ញុំអាចឆ្លើយបានហើយបាទសូមអរគុណ